ส้มกราบบังคมตูลถวายព្រះករណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបបិទ្ធព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសដ៏មហានក្ខត្រឹកឧត្តុង្គឧត្តមនៃព្រះរាជពិធីខួបគម្រប់18ឆ្នាំការយាងឡើងគ្រងព្រះបរមសិរីរាជសម្បត្តិរបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងខ្ញុំម្ចាស់និងសហការីនៃកាកបាទក្រហមកម្ពុជាមានសេចក្តីសោមនស្សរីករាយឥតឧបមាសូមព្រះបរមរាជានុញ្ញាតលំអោនកាយថ្វាយនៅព្រះរាជសព្វសាធុការពរជ័យបវរសួស្តីសិរីមង្គលវិបុលសុខមហាប្រសើរគ្រប់ប្រការថ្វាយព្រះករុណាថ្លៃវិសេសសូមព្រះប្រកបដោយព្រះរាជសុខភាពពេញបរិបូរព្រះពលានុភាពមាំមួនក្លៀវក្លាព្រះបញ្ញាញាណភ្លឺថ្លាវិងវៃព្រះជន្មាទីឃាយុយឺនយូរជាងរយព្រះវស្សាដើម្បីស្ដេចគង់ប្រថាប់គ្រងព្រះបរមសិរីរាជសម្បត្តិជាម្លប់ដល់ប្រជានុរាស្ត្រជាកូនចៅរបស់ព្រះអង្គជ្រកកោនដ៏ត្រជាក់ត្រជុំសុខដុមរមនាជាភិយុភាពតរៀងទៅក្នុងអភិមង្គលដ៏វិសេសវិសាលនេះខ្ញុំម្ចាស់ទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមព្រះបរមរាជានុញ្ញាតថ្វាយនៅព្រះវិសុទ្ធគុណដ៏ខ្ពង់ខ្ពស់និងកតញ្ញូកតវេទិតាធម៌ដ៏ជ្រាលជ្រៅបំផុតចំពោះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះអង្គប្រកបដោយព្រះរាជទសពិធរាជធម៌ព្រះព្រំវិហារធម៌ជាព្រះរាជវីរៈគំរូនៅក្នុងពុទ្ធចក្រនិងអាណាចក្រដោយតម្កល់ឧត្តមប្រយោជន៍ជាតិមាតុភូមិជាអតិភិបធ្វើឲ្យប្រជានុរាស្ត្រនៅទូទាំងព្រះរាជាណាចក្រកម្ពុជាបានរស់នៅក្នុងសេចក្តីសុខក្សេមក្សាន្តក្រោមម្លប់នៃសុខសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍរួមទាំងទំនាក់ទំនងនយោបាយការទូតល្អធ្វើឲ្យកិត្យានុភាពនៃព្រះរាជាណាចក្រកម្ពុជាកាន់តែល្បីរន្ទឺសុសសាយថែមទៀតតាមព្រះរាជលំអោនដ៏ឧត្តុង្គឧត្តមនៃព្រះករុណាព្រះមហាវរក្សត្រព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈក្នុងវេរកាសដ៏ឧត្តុង្គឧត្តមថ្លៃថ្លានេះខ្ញុំម្ចាស់និងសហការីនៃកាកបាទក្រហមកម្ពុជាសូមលំអោនកាយវន្ទាដល់វត្ថុស័ក្តិសិទ្ធិទាំងអស់ក្នុងលោកដួងព្រះវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រិយានីខ្មែរគ្រប់ព្រះអង្គទេវតារក្សាព្រះមហាស្វេតឆ័ត្រពិសេសដួងព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវរក្សត្រព្រះបរមរតនកោដ្ឋសូមអភិបាលប្រោសព្រំគ្រងរក្សាព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរសូមព្រះអង្គព្រះប្រកបដោយព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសូមព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមទ្រង់ប្រោសមេត្តាទទួលនៅភក្តីភាពដ៏ស្មោះស្ម័គ្រនិងអភិវន្តនកិច្ចដ៏ខ្ពង់ខ្ពស់បំផុតអំពីខ្ញុំម្ចាស់ថ្ងៃប្រហ័ស3កើតខែកដិកឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ក្រាបបង្គំទូលថ្វាយនៅរាជធានីភ្នំពេញថ្ងៃទី27ខែតុលាឆ្នាំ2022ប្រធានហត្ថលេខានិងត្រាសម្ដេចកិតិប្រដ្ឋបណ្ឌិតប៊ុនរ៉ានីហ៊ុនសែន